ប៉ណ្ណចេះថាណាចង់កើបណាតចេះលេងបៀមែនទេញោមណោះហ្នឹងហើយហើយចង់កើបក៏មិនចេះលេងកតុយលេងដែរតាមមើលមុខអសត្វតបុនទាំងអស់មុខញឹមញឹមសបុនណាណាញោមណោះណាញោមណោះអត់សូវលឺណោះអើមើលសុំសុំឡើយណាញោមណោះអូនេះបានលឺតពី3ដងហ្មងចង់កើបមែនអនេះជាស្ទាយបោះជួនកកដាអំណោះហ្នឹងញោមអានឹងហៅថាជាស្ទាយពីកំណើតមកចឹងហ្មងបាទអត់មានទៅលួចស្ទាយអ្នកណាទេណាអំណោះហ្នឹងណាបាទអញ្ចឹងបានស្មាថាស្ដាប់ធម៌បើតែចង់កើបហើយចង់បានហើយទេវិធោចង់បានឲ្យស្ដាប់ញាណោមចង់បានទេចង់ចង់កើបទេចង់បើសិនចង់ហ្នឹងហើយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងចំពោះព្រាហ្មណ៍ម្នាក់គាត់ចូលទៅទូលសួរព្រះណាញោមព្រាហ្មណ៍ហ្នឹងចាស់ហើយអាយុមិនដឹងថាប្រមាណទេព្រោះតាមកពីធម្មបទលោកថាចាស់ហើយក៏ប៉ិនតែឆ្ងល់ខ្លួនគាត់គាត់ឆ្ងល់ខ្លួនគាត់ណាអត់មានណាគេទៅសួរគាត់ទេព្រោះគាត់នៅសុខសុខគាត់ឆ្ងល់ហ្មងញោមអើយគាត់ឆ្ងល់ណាញោមញោមដឹងគាត់ឆ្ងល់ម៉េចទេអាណាដឹងបើលោកឯងអត់ទេបងទេមកដឹងហ่ะឥឡូវចាំស្ដាប់គាត់ឆ្ងល់ថាព្រះសម្មាសម្ពុទ្ធសាវកពុទ្ធឲ្យតែចាប់ផ្ដើមទេសនានិយាយពីរឿងឋានសួគ៌បរលោកនិយាយរឿងទេវតានិយាយរឿងនរកនិយាយរឿងប្រេតនិយាយរឿងធ្វើអ្វីទៅទៅឋានសួគ៌ធ្វើអ្វីទៅទៅឋានប្រេតធ្វើអ្វីទៅទៅឋាននរកប្រាប់រៀបរាប់ប៉ុន្តែដូចមិនកំរលឺពពុទ្ធក្តីសាវកពពុទ្ធក្តីមកប្រាប់ឯងរឿងបច្ចុប្បន្នហ្នឹងរហូតមិនអើវាបានរហូតមិនអើវាវិនាសដូចលឺប្រាប់នេះតាព្រាមហ្នឹងគាត់ឆ្ងល់អញ្ចឹងឯញោមញោមអើយញាតញោមហ្នឹងហើយព្រាមហ្នឹងគាត់ឆ្ងល់អញ្ចឹងណាមិនគាត់ឆ្ងល់អញ្ចឹងគាត់ថាចាំមើលថ្ងៃណាមានឱកាសចូលទៅសួរព្រះសមណគោតមម្ដងស្រាប់តែគាត់មានឱកាសគាត់ទៅសួរព្រះគាត់ទៅសួរព្រះចូលទៅដល់ប្រកណ្ណកតព្រះអង្គចូលទៅជ្រៅបើដល់ប្រកណ្ណកតហើយក៏សួរតផន្តេភគវាបបិទ្ធព្រះដ៏មានពុភៈដល់ចម្រើនខ្ញុំព្រះអង្គធ្លាប់តែឮសាវកព្រះអង្គដូចជាព្រះអនន្តព្រះសារីបុត្រប្រកាសសពអីជាដើមភិកច្រើនលោកសំដែងធម៌តែពីរឿងបរៈលោកធ្វើអ្វីទៅបានអនាគតនឹងសុខចម្រើនធ្វើអ្វីទៅបានបរៈលោកនឹងទៅឋានសួគ៌ក៏អត់ប៉ុន្តែរឿងបច្ចុប្បន្នដូចមិនឮប្រាប់ថារស់អ្វី
ទ្របអាមិចមានអាមិចវិនិច្ឆ័យដូចមិនឃើញប្រាប់សោះព្រះអង្គសួរអញ្ចឹងព្រះតមានពភៈព្រះអង្គត្រាស់តបជាមួយព្រាមហ្នឹងណាញោមញោមមេក្រូវាលឺឆ្ងាយល្អមេក្រូទេសនៅនេះលឺភ្នំសូរោរោងបនអត់លឺបើលឺឯណាទេតើហើយអាចារ្យឆ្លាតណានិយាយសារល្អមុនឲ្យទុកឲ្យអត់លឺក្បែរអាត្មានេះបានប៉ាឡោអត់ល្ងងឆ្លាតដែរឥឡូវនិយាយខ្លួនឯងអត់លឺអញ្ចឹងអាចារ្យហ្នឹងមិនសិលមួយថ្ងៃទេទៅជួបកោះធំគេណាសិលមិញឯសិលថ្ងៃសិលមិញងាប់ហើយអាចារ្យដែលតនេផងអេអាត្មាអីទេបើសមទេពេលលេអាចារ្យលេទៅជួបកោះធំក៏ជួបវិញនោះស្អាប់មកដល់នេះនៅនេះឥឡូវស្អែកទៅណាទៀតកោះធំវិញអូកាគេគាត់ប្រាប់គេកាក៏មុនលោកប៉ាឡោទៅទេដែរទៅអូបានដើរមួយគ្នារាល់ថ្ងៃមកញាតញោមដល់ណាហើយដល់ជើងដល់ចងកើបអូបើត្រូវហើយព្រះដ៏មានពភៈព្រះអង្គត្រាស់តបព្រាមនឹងថាម៉េចញោមដឹងទេអង្គធម្មនាលព្រាមឯងចង់ដឹងបច្ចុប្បន្នហ្នឹងហ៎ចង់ដឹងបច្ចុប្បន្នហ្នឹងត្រូវធ្វើម៉េចមានត្រូវធ្វើម៉េចក្របើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចង់ដឹងមនាលព្រាមបើព្រាមឯងចង់ដឹងតថាគតប្រាប់តើឥឡូវញោមអ្នកចង់កើបញោមចង់ដឹងទេចង់ដឹងទេចង់បើញោមចង់ដឹងជួនកកដាប្រាប់ប្រាប់នឹងប្រាប់តពីព្រះឯណាញោមព្រះអង្គត្រាស់ធម្មនាលព្រាមបច្ចុប្បន្ននេះចង់បានទ្រព្យចង់បរិបូរដោយទ្រព្យចង់បានចំណេះដឹងចង់បរិបូរដោយចំណេះដឹងចង់បានសុខចង់បរិបូរដោយសេចក្តីសុខគឺអាស្រ័យដោយធម៌4យ៉ាងទី1ឧត្ថានសម្បទាទី2អរក្ខសម្បទាទី3កល្យាណមិត្តាទី4សមគ្គជីវិតាញោមអើយមិនដែរដល់បល័យសុតចឹងព្រោះស្ដាប់ទេអ្នកបែបព្រោះគ្រាន់បើសើបល័យចឹងបើព្រោះអ្នកចង់កើបហ្នឹងគឺបល័យក៏កើបយកដែរអើអាត្មាកើបពីឆ្នាំ2006 2005ពេញភិក្ខុហើយ2006ទៅរៀននៅវត្តសំរោងដែបកាលនោះរៀនបល័យញោមណាទុតិយភូមិបើយើងនិយាយទៅតែថ្នាក់ទី9ឡើងទៅចប់ diploma ទៅទៅចូលថ្នាក់ទី10បល័យហៅថាបឋមទុតិយភូមិទៅលោកគ្រូវត្តសំរោងដែបលោកគ្រូធំពនាមរតសរឿនហ្នឹងលោកឲ្យតែឲ្យអាវាតហ្នឹងលោកប្រាប់កូនសិស្សលោកថាព្រះអង្គគ្រប់អង្គបើចង់ចេះបល័យរោស៊ីមានលោកប្រាប់លោកដឹងបល័យរោស៊ីមានលោកថាអញ្ចឹងណាញោម
បានអាត្មាទៅគិតទៅរស៊ីក៏មានបល័យដែរណោះឥឡូវបើលោកគ្រូប្រាប់កណាចង់បានចង់ស្ដាប់ចេះឥឡូវមើលអ្នកចង់កើបនឹងចង់បានបល័យរស៊ីមានទេចង់ទៀតចង់រហូតដល់ថ្ងៃខ្សៃតើលោកថាបល័យរស៊ីមានតែ4ម៉ាត់ទេអ៊ូអាកាសៈតែប៉ុណ្ណឹងមើលមើលទៅថាមើលអ៊ូគេឲ្យថាអ៊ូទៅអាប្រញាប់តែចេះមុនគ្រូអញ្ចឹងហ៎ម្ដងទៀតអ៊ូអាកាសៈហ្នឹងហើយតែប៉ុណ្ណឹងនេះអាត្មាចេះពីលោកគ្រូរតសរឿនវត្តសំងដែរកាលទៅរៀននៅនោះតើបានបល័យនឹងមកក៏គិតថាបល័យដូចតិចប៉ុណ្ណឹងបែបរស៊ីមានបើចេះបល័យនឹងមែនដូចស្រួលបន្តិចណាមើលមើលញោមថាម្ដងទៀតមើលអ៊ូតើទៀតអាត្មាមើលម្ដងទៀតអាត្មាថាអ៊ូអីញោមតើចប់ណាអ៊ូសាក់សាក់ពីរបីដងណាអ៊ូអាកាសាក់ហ្នឹងហើយរស់ស៊ីមានបល័យហ្នឹងតែញ៉ៃមិនបាច់រស់ស៊ីអីទេតែញ៉ៃចាំមានបើដំបូងអាត្មាក៏ស្ដាប់លោកគ្រូធំលោកមានវិធេរដីកាអញ្ចឹងអាត្មាក៏កត់ទុកកាលនោះវត្តស្មងដែកហ្នឹងមានជាង100អង្គកាលឆ្នាំ2006ដល់កត់ទុកក៏គិតថាបល័យប៉ុណ្ណឹងមិនល្ងងអីទេឆាប់ចេះដែលលោកគ្រូធំលោកថាគ្រប់អង្គមិនមែនតែប៉ុណ្ណឹងទេរស៊ីមាននោះបល័យនោះចាំស្ដាប់ស្ដាប់ទៅលោកបំបែកមួយមួយមកអ៊ូហ្នឹងវាស្មើឧបឋានសម្បទាហ្នឹងដល់ល្អហ្នឹងប្រែហ្នឹងស្មើនឹងអរកសម្បទាអាត្មាបច្ចៈពីដើមហ្នឹងដល់ល្កហ្នឹងស្មើអង្គលយានមិត្តណាកលយានមិត្តតាហ្នឹងហើយដល់ល្ពេលស័កស្មើហ្នឹងសមជីវិតាដល់ស្ដាប់លោកបញ្យលមើលទៅហេដូចចេះថាហ្នឹងក៏មានដែរបើតោះតាមហ្នឹងទាំងអស់បានមានណាញោមណោះណាញោមណោះចឹងចាប់ផ្ដើមប្រឹងតាមហ្នឹងទៅប្រកាសជាមានដែរឥឡូវស្ដាប់ឧបអកាសៈហ្នឹងគឺលោកបច្ចៈកាត់ក្លីអំពីបល័យដែលព្រាមសួរព្រះអំបញ្ញមិញនេះបានលោកគ្រូសំហងដែកហ្នឹងលោកលើកអញ្ចឹងក៏ចាំដល់រាល់ថ្ងៃហ្នឹងហើយធរហ្នឹងក៏ធ្លាប់ទេតាំងនៅកំឡោះម៉េចឯងលោកតាំងនៅកំឡោះឥឡូវមិនម៉ាយឯងម៉េចថាអត់ទេតាំងនៅកំឡោះឥឡូវកំឡោះដែរបើកំឡោះចាស់វានៅតែកំឡោះអត់ដែរបើក៏កំឡោះចាស់តាណាញោមណោះចុះកាលពីមុនអាត្មាធ្លាប់ទេសនាតាំងពី15ឆ្នាំមកតើមកនៅប្រាសាទនាងខ្មៅអាយុ16ចេញពីវេលវ័នត្បាំងខ្នាមកទេសដល់រហូតណោះទេសនៅស្រុកនេះស្រុកនោះចេះទេសទៅដល់ពេល20ជាងណា25 26ហ្នឹងធាត់ទេសធនហ្នឹងអញ្ចឹង25 26មិនកំឡោះ
មែនទេញោមហើយឥឡូវ32ឯងមិនកំឡោះចាស់ហើយមិនត្រូវមានតែខុសហើយណាមែនទេញោមណោះមានដែលមានប្រពន្ធណាម្ដងកំឡោះរហូតណាតាំង13មកណាតើតែឥឡូវហ្នឹងគេហៅកំឡោះចាស់ដោយកំមដែរណាញោមតែ3ជាងគេហៅកំមចាស់មែនទេញោមណោះណាញោមចង់កើបណោះឲ្យតែញឹមប៉ុណ្ណឹងសบายចិត្តទេកុំឲ្យមុខកញ្ញើដូចចាប់មេគ្រូដបងមិញនោះតើអញ្ចឹងបានថ្មថាឥឡូវយើងស្ដាប់នៃនឹងមួយមួយតាប្របាក់អីសណុកឧទ្ធានសម្បទាបល័យថាឧកណោះឧទ្ធានសម្បទាប្រែមកថាប្រឹងប្រឹងប្រែងព្យាយាមឧស្សាហ៍ប្រែតែអញ្ចឹងខ្ញុំឥឡូវចង់បានអីបើចង់បានទ្រព្យតើតែប្រឹងរកមិនបានមែនទេខ្ញុំណោះមែនទេខ្ញុំណោះអីចាំអត់រកបានទេដេកចាំមកកុំមកចង់កើបអត់រកចេះចង់កើបដែរនោះណាខ្ញុំណោះអញ្ចឹងឧទ្ធានសម្បទាប្រឹងបើចង់មានតើតែប្រឹងហើយបើមិនប្រឹងទេកុំចង់មានអត់មានទេគ្មានណាមានលុយមានមាសប្រាក់អង្គុយបន់ទេមានទេខ្ញុំចឹងបានមានពាក្យកាមួយគេថាអញ្ចេះវាអញ្ចេះនោះវាប៉ះបត់អញ្ចេះអញ្ចេះនោះទេលើកមកវាប៉ះចម្រៀងនឹងរហូតបើណាអញ្ចេះអញ្ចេះនោះឥឡូវអញ្ចេះកុំថាអញ្ចេះអាស្មារតីឥឡូវអញ្ចេះពាក្យនឹងថាអញ្ចេះការងារទាំងឡាយសម្រាប់ដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកប្រងើយផ្សងបុណ្យពិតដល់ខ្សែជីវិតក្អិតបានសុខសត្វមរឹតរស់នៅពីពេញព្រៃតែសត្វរាជសីដេកស្រមុកសត្វមរឹតឯណាបោលសម្រុកដើម្បីបញ្ចុកឲ្យខ្លួនស៊ីឬនៅអ្នកចង់កើបឬនៅឬហើយអ្ហ៎អើមកឡើងថាតាមលោកមួយចោះកុំឲ្យងក់ថាតាមលោកការងារទាំងឡាយសម្រាប់ដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកប្រងើយសងបុណ្យពេតដល់ខ្សែជីវិតក៏ឥតបានសុខសត្វមរឹតរស់នៅពីពេញព្រៃសត្វរាជសីដេកស្រមុកសត្វមរឹតឯណាមកបោលសម្រុកមកបញ្ចុកឲ្យខ្លួនស៊ីអញ្ចឹងទៅហ្នឹងហើយអញ្ចឹងទៅអញ្ចឹងដែរណាចឹងឥឡូវយើងវិភាគពាក្យកាបនេះញោមអើយយើងវិភាគពាក្យកាបនេះការងារទាំងឡាយសម្រាប់ដោយការព្យាយាមចឹងធរទី1ឧបហ្នឹងវាស្មើឧឋានសម្បទាតព្យាយាមតប្រឹងចង់មានលុយតប្រឹងបានមានមែនទេញោម
ឥឡូវបើចង់ចេះចេះមើលគេឃើញចេះគេចង់អញបើបានចេះដូចគេមិនបឹងសុបាយអីមិនឯងហ្នឹងញោមចង់ចេះប៉ុន្តែខ្ជិលខ្ជិលប៉ុន្តែចង់ចេះហើយខ្ជិលហើយខ្ជិលទៅមិនចេះមែនទេញោមពាក្យមួយថាចេះទៀតហ្នឹងចេះណាមិនចេះណាថាចេះពាក្យមួយថាចេះថាអ្នករៀនរឿងបត្រៃ3ដកថ្លៃតាមចំនួនប្រកបដោយអង្គ4គឺសុចេពលិចាំសុប្រែតែស្ដាប់គេចេខ្នន់គ្នាប្រឹងចាំពុកឲ្យសាកសួរសាំលិឲ្យកត់ចំឡងទុកបើអ្នកប្រះចាក់អង្គអំពើអង្គ4ប្រការពុំបានជាអ្នកប្រាជ្ញរៀនតងងក់ក៏អត់ចេះឬនៅអ្នកចង់កើបចឹងមិនមកដើម្បីតកើបទេមកនេះគឺមកតប្រឹងដែរណាបានបានមែនទេញោមណោះចឹងទេនឹងទេមិនមែននៅស្ងៀមបានទេស្ដាប់ធម៌ទេសនាអាត្មាធ្លាប់ទេឲ្យញោមស្ដាប់ហើយកុំមកអង្គុយស្ដាប់ដើម្បីតបានបុណ្យមួយមុខពេកខ្លះគេថាអង្គុយស្ដាប់លោកទេយកបុណ្យនោះកុំកុំតមួយមុខហ្នឹងនោះឥឡូវទៅបានបុណ្យហើយស្ដាប់ធម៌នោះប៉ុន្តែក៏មកស្ដាប់ដើម្បីយកតបុណ្យណាញោមស្ដាប់ទៅយកតម្រេះស្ដាប់ទៅយកបញ្ញាស្ដាប់ទៅយកចំណេះដឹងស្ដាប់ទៅយកមកវិភាគអាហ្នឹងបានទាំងបុណ្យផងបានទាំងបញ្ញាផងហើយបើស្ដាប់យកតបុណ្យអត់មានបញ្ញាទេមែនមែនញោមកុំចេះតែកណាឥឡូវសួរមែនទេថាមែនឯអត់នឹងកុំស្ដាប់យកតបុនណាតែស្ដាប់យកតបុនអត់បញ្ញាតើតែស្ដាប់យកបុនផងយកបញ្ញាផងយកមកគិតចាហើយកុំស្ដាប់តែមួយអង្គកុំថាអញស្ដាប់តែប៉ាឡោលោកណាកុំស្ដាប់ជិលឡះមកប៉ាឡោទេព្រោះក្រៅវិប៉ាឡោមានលោកណាព្រោះហេតែចឹងចាប់ដើមងាប់ប៉ាឡោនេះទៀតណាណ៎ញោមណ៎អើបើប៉ាឡោកាមិនតាន់វះប៉ាឡោសំលេងមុននោះវាអស់ទាស់ហើយតែប៉ាឡោវះហើយនឹងទៅទេមែនទេញោមណ៎ឥឡូវនិយាយមីក្រូក៏ដោយនិយាយទូរស័ព្ទដល់ប្រាក់គេដឹកគុណកណាសុំជួបដឹកគុណកកដាតិចមកតែអាត្មានោះឯងកកដាកុំចេះតែថាតោះពយលគេបានគេជឿតកកដាទេតែឥឡូវនេះវាអន់បោះស្នាក់ហ្នឹងឯងចុះមកបើជឿសំលេងវាខុសមុនដាច់ទៅប៉ិនតែយ៉ាងណាក៏នៅតែអាត្មាដែលមែនទេញោមណោះឥឡូវវិលមកធរយើងវិញស្ដាប់ដើម្បីបានបញ្ញាយកមកគិតហើយអារឿងគិតនេះសំខាន់ណាស់សំខាន់ជាងអ្វីអ្វីទាំងអស់គិតវិភាគតើលោកទេសនាហ្នឹងលោកប្រាប់យើងរបៀបម៉េចប្រាប់ដើម្បីឲ្យយើងវិនិច្ឆ័យហើយក៏ប្រាប់ដើម្បីឲ្យយើងល្អប្រាប់ហេតុឲ្យយើងពិចារណាឬក៏ប្រាប់ចំណុចឲ្យយើងគិតខុសនេះអាស្រ័យលើញោមអ្នកស្ដាប់ស្ដាប់នៅនឹងហើយស្ដាប់តាមវិទ្យុហើយស្ដាប់តាមផេកជួនកកដាផេកនោះបើចេះស្ដាប់ពូបានបុណ្យមិនធឹកបានបញ្ញាមកណោតែបើចេះតែជេរលោកអានឹងអត់មកណោណាញោមណោះ
ឥឡូវស្រួលឲ្យតែឡាយផ្ទាល់អីចឹងទៅគេជេរយើងអាចោលថប់យាមអានឹងគេជេរតាមខមមិនហ្នឹងចេះជេរជេរទៅអាមាធ្វើបងើជេរជេរចាំមិនតបស្រួលមែនទេញោមណោះណាជេរណាជេរទៅចឹងបានស្មាថាស្ដាប់ដើម្បីគិតពិចារណាអាត្មាអត់ដែលបដិសេធថាលោកណាទេមិនព្រោះលោកណាទេព្រោះអត់ដែលទេអង្គណាទេត្រូវតែស្ដាប់ទោះបីគេបួសក្រោយទោះបីគេធម្មកថាថ្មីក៏ដោយព្រោះបញ្ញារបស់គេវាផ្សេងណាញោមគេចេះរឿងផ្សេងរបស់គេគេនិយាយប្រសពជាងយើងរឿងតែមួយទេប៉ិនឲ្យមកនិយាយស្អាប្រសពជាងយើងចឹងយើងស្ដាប់ពីគិតទៅលោកទេព្រោះរឿងនាងវិសាខាតែមួយដូចគ្នាស្អាប្រលុកប្រកែកនិយាយស្ដាប់ព្រោះតែហ្មងឃើញញោមដល់ស្ដាប់មួយទៀតរឿងលោកយាយវិសាខាដែរលោកទេអត់សូវព្រោះប៉ុន្តែមានចំណុចមួយទៀតស្ដាប់ទុកព្រោះហ្នឹងមកទោះបីតាសំឡេងមិនបានតែស្ដាប់ទុកព្រោះគឺមានចំណុចល្អខុសខុសគ្នាមែនទេញោមមែនទេញោមអើអញ្ចឹងបានយើងឃើញមនុស្សពេលដែលយើងមើលមនុស្សមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយពេលដែលយើងសម្លឹងមើលទៅយើងឃើញនាងហ្នឹងអាក្រក់ឬក៏ឃើញអតបិហ្នឹងអាក្រក់អតបិរមងទៅតែស្វាអតបិហ្នឹងព្រោះពេលកាលាសញ្ញាអតបិហ្នឹងស្វាទេបើមើលទៅឃើញអាក្រក់ប៉ុន្តែអ្នកផ្សេងគេមើលមកទៀតឃើញគាត់ហ្នឹងស្អាតជឿទេញាតិដើមជឿទេញោមជឿទេហើយយើងចេះអាគិតងាប់ឯមុខនេះចេះមានប្តីកើតគេដែរណាមុខមើលមយលឧទាហរណ៍ណាញោមមិនមែនថាអ្នកចង់កើបហ្នឹងទេព្រោះចង់កើបស្អាតស្អាតមកកណោមុខក្រេអីនេះមើលមើលស្អាតថ្មីខ្មៅព្រីចបើនេះស្មាឧទាហរណ៍ណាកុំចេះមកមុខកញើដាក់លោកនោះឧទាហរណ៍ងាប់ហ่ะហើយបើនាងនឹងមុខចឹងចេះមានប្តីយកដែរណោះមួយទៀតជួបនាងនឹងស្អាតត្មងខ្ញុំស្អាតមើលមកមុខសំនឹងស្មាមើលមកចង្ការនោះសំនឹងត្រង់ត្រីមើលសំស្អាតស្អាតទៅមើលប្តីខ្មៅដូចគុលឆ្នោតហើយយើងចេះគិតងប់ហើយក៏ស្អាតម្លឹងម្លឹងហើយបានប្តីងប់ដោយគុលឆ្នោតអានេះបើអត់តពាក់មួអត់អីទៀតនឹងត្មងគោលថ្នោតល្មមគេចេះតែបានចឹងដែរណោះចេះតែស្រឡាញ់គ្នារួចណោះអញអត់ទេរូបចឹងយកអ្នកស្អាតណោះប្រេះស៊ីណែឧទាហរណ៍ណាញោមប៉ាឡោស្អាតមកកណោតែយើងកុំលឺមាត់តែយើងមនុស្សអន់ព្រោះថ្ងៃនេះវាលុយលុយតែមាត់ទេបើគិតតែពីអ្វីអ្វីអន់ណាទាំងអស់ណាញោមណោះអញ្ចឹងបានយើងគិតថាហេតុអីបានគាត់បានគ្នាបើយើងមើលឃើញអាក្រក់ណាស់នាងនឹងមិនក៏បានប្តីណោះតែដល់សួរប្តីគាត់អីប្រពន្ធខ្ញុំស្អាតណាស្អាតណាព្រោះប្រពន្ធស្អាតនោះបានខំការជាមួយមិនថាប្រពន្ធខ្ញុំអាក្រក់អញ្ចឹងប្តីគេគេថាគាត់នឹងស្អាតមែនទេញោមតើមើលនាងដែលស្អាតទៅដែលឃើញបានប្តីខ្មៅដូចគុលថ្នោតនោះចេះតែយករួចបើអញអត់ទេខ្ជិលសុកចិត្តឲ្យគុលថ្នោតហ្នឹងណាខ្មៅម្លឹងម្លឹង
ឧទាហរណ៍ណាញោមចង់កើបតើលសូននាងហ្នឹងនាងនៅតែទេប្តីខ្ញុំស្អាតខ្មៅវាខ្មៅតិចដូចសម្រិតអញ្ចឹងខ្មៅតិចហើយស្រឡាញ់ខ្ញុំស្មោះណាមិនចេះលួចមានស្រីមានអីទេនេះប្តីអ្នកឯងស្អាតស្អាតហ្នឹងហេងសយនៅមុខហ្នឹងប្តីយើងហេងសយក្រោយប្តីគេមើលទៅនឹងឧទាហរណ៍ប្រុសយើងអ្នកចង់កើបនេះមិនដែលចេះក្បត់ប្រពន្ធទេមែនទេញោមណោះហ្នឹងហើយញោមប្រុសមែនទេហ្នឹងហើយយើងមិនចេះក្បត់ប្រពន្ធទេប៉ះតែនិយាយរឿងស្រុកគេផ្សេងឯងស្រុកអាចារ្យប៉ុណ្ណេះតើអញ្ចឹងបានយើងគិតថាអញ្ចឹងអ្នកនឹងតែអាក្រក់តែសម្លឹងមើលចំណុចល្អរបស់គេមានមែនទេញោមអញ្ចឹងមើលមនុស្សគេមិនមែនមើលឲ្យវាយតម្លៃមនុស្សទេមនុស្សអាក្រក់តែមានចំណុចល្អស្ដាប់ធម៌ចឹងដែរចំណុចខ្លះអាក្រក់ប៉ុន្តែចំណុចខ្លះមានល្អហើយទោះអីអ្នកឯងទេអាក្រក់មិនក៏នៅមានល្អដែរដល់ពេលយើងឃើញមនុស្សឲ្យឃើញល្អទាំងអស់គ្នាទៅចេះស្រឡាញ់គ្នាអត់ចេះស្អប់គ្នាទេមែនទេញោមមើលមនុស្សឲ្យឃើញល្អកុំឲ្យមើលមនុស្សមើលទៅឃើញតែអាក្រក់ចឹងធ្វើមិនត្រូវគ្នា